ខួលចេះកាត់ Oh my God! Wow! ផ្អែមកាត់ជើងញ៉ាំប្រៃកាត់កលៀនស្រឡាញ់គេកាត់ចិត្ត ឆ្ងាយទៅបានអូនចេះគិតអូនចេះគិតណាស់ណា ខែបាយខ្ញុំមកចេះកាត់ហង ក្បាលចេះគិតយោ តែចឹងបាទស្វាអូនអត់ចេះគិតអីគេចេះគិតចុះ មានតាខួលចេះកាត់ បាទចេះគិតឲ្យគួរចា មែនណាក្បាលចេះគិតមែនមានខួរចេះគិតដល់ចេះ ចាប់មក អញ្ចឹងនិយាយត្រូវមែនណា ចាប់មក តែបើក្បាលអត់ចេះកាត់តែបើខួលចេះកាត់ អូ ចាប់រំ អាពូសុំទោសអាពូនិយាយខុស យើងធ្វើសក់ឲ្យខ្ញុំយកអាកៅអៅចាស់ខ្ញុំហ្នឹងខ្ញុំធ្លាក់ធ្វើអ្នកសុំទានហើយគេឲ្យលុយឡើង10000ដុល្លារ អូ អញញ៉ៃអញញ៉ៃហើយយើងធ្វើអ្នកសុំទានមួយទៅយើងពាក់កៅអៅចាស់អាគេអត់ទាន់បោក អូហើយ ហើយគេឲ្យលុយអា ចឹងពេលមកឲ្យលេងគ្នាកូនឯងទៅសុំទៀនគេ បាទហើយហើយអាពេលសុំទានបានលុយច្រើនអត់ចាយទេទុកទុកសំ ហ្នឹងហើយ ទុកសំឲ្យទុកម៉ែឪ ម៉ែ អត់មកមកអីមកអីមកគ្នាបាន ចេះគេចេះរៀបចំជីវិតបាត់ហើយណា ប៉ិនគេឲ្យអូនធ្វើ100ដុល្លារ300ដុល្លារ អូនធ្វើម៉េចហ៎មក5រៀលអត់ ខ្ញុំធ្វើធ្វើមិនគេឲ្យលុយ អូនធ្វើយេពូសុំលុយមួយមកទុកចំរកជីវិត នេះកញ្ញាញោកអានេះម៉ែឲ្យវាលេងគ្នាទៅសុំទៀន ចេះចេះ ហើយអ្នកទិញហើយអ្នកទិញអាវ៉ាន់អីហ្នឹងឃើញក្មេងនោះកុំសុំឲ្យលុយតែគេឲ្យលុយ10000 មើលក្មួយចាំថ្ងៃណាមកប្រាប់ពូយ៉ាណាថាពូយ៉ាឯងចេះជួយលក់ដូរ ម៉ែឪ ដើម្បីចិញ្ចឹមជីវិតលឿនចាំបដៅ រលុយរលុយមកធ្វើផ្ទះថ្មីធ្វើទៅផ្ទះទៅប៉ាសពតទៅជិះយន្តហោះទៅប្រទេសណាផ្សេងផ្សេងឲ្យសប្បាយចិត្ត អញ្ចឹងមួយហ្វុងចាំមកចាំជួយប្រាប់ពូយ៉ាហងណា បាទពូយ៉ាខ្ជិលនោះខ្ជិលអត់ចេះចាក់សាំងឲ្យម៉ែឪ